ទុនណាយមូលមិត្តជួបជុំទាំងប្រុងណាយទាំងស្រីដង្ហែកំណត់ណាយលើកជុំមកហើយនូនថ្មីហើយចូលឡើយរោងជ័យហើយចូលរោងជ័យមេបាអសន្មត់ផ្លែឈើពីងពេញ36មុខលោកមេបាដាក់ទុកធ្វើតាមហើយបែបបត់នំចែកនំកមដង្ហែឲ្យកំណត់លោកមេបាឲ្យសន្មត់លោកមេបាសន្មត់វេលាអប្របីអ្នកផ្លូវចៅមកលោកបានអញ្ជើញមកលោករឹងលោករងថ្ងៃជោគថ្ងៃថ្ងៃជ័យចែកមៀងចែកប្រាំងអើយពិតមានណាយដំឡៃអើយទឹកផ្អែមមកឲ្យប្រពៃទឹកផ្អែមប្រពៃអើយបានពីអសុគីផ្លែឈើពីងពេញ36មុខអើយលោកមេបាដាក់ទុកធ្វើតាមហើយបែបបត់នំចែកនំកមដង្ហែឲ្យកំណត់លោកមេបាឲ្យសន្មត់លោកមេបាសន្មត់អើយវេលាអប្រពៃអ្នកផ្លូវចៅមកលោកបានអញ្ជើញមកលោករឹងលោករងថ្ងៃជោគថ្ងៃថ្ងៃជ័យចែកមៀងចែកប្រាំងអើយពិតមានណាយដំឡៃអើយទឹកផ្អែមមកឲ្យប្រពៃទឹកផ្អែមប្រពៃអើយបានពីអសុគី ថ្ងៃនេះអើយថ្ងៃជាវិលាសួស្ដីថ្ងៃនេះអើយថ្ងៃជាវិលាសួស្ដីនាំអ្នកអើយសាមីចូលរងអើយខណ្ឌស្លាដង្ហែចំនួនជូនលោកមេបាអ្នកផ្លូវចៅមហាយាត្រាគ្មានថ្មីដង្ហែចំនួនជូនលោកមេបាអ្នកផ្លូវចៅមហាយាត្រាគ្មានថ្មីថ្ងៃនេះ សំលេងខ្មួងគួងលន់ព្រឹកព្រៃលើករាសីសម័យខ្លួនកាដែលត្រជើងពៀនមានដាំងតាស្លាស្ពាដាវខណ្ឌថ្លាសងហាអង្គអាចដែលត្រជើងពៀនមានដាំងតាស្លាស្ពាដាវខណ្ឌថ្លាសងហាអង្គអាចហាហមកំឡងស្រកខ្វែងខ្វាត់បាំងឆាត់សម័យរឿងក្រៃអំណាចហាហមកំឡងស្រកខ្វែងខ្វាត់បាំងឆាត់សម័យរឿងក្រៃអំណាចមានស្ដាំមានឆ្វេងក្រឹកក្រែងចេញចាច់លីលីចត្រាច់ទាន់ព្រឹកប្រមានស័កសមនឹងព្រេងលេងបត់ចៅព្រាមសំតាមទំនៀមទុំលាប់ដូនតាសំលោកអ្នកភ្លេងលេងបត់ចៅព្រាមសំតាមទំនៀមទុំលាប់ដូនតាតាមថ្នាក់ដាក់តាមចំណែកខ្លាំងពុនខ្លាំងរែកណោជ័យដងស្លារៀបចំតាមថ្នាក់ដាក់តាមចំណែកខ្លាំងពុនខ្លាំងរែកណោជ័យដងស្លាទូលកណ្ដៀតយូរចេញចយាត្រាហែបណ្ដាកាផលានុផលក្មួបនលើហើយសញ្ញាថាដល់រោងជ័យឡើងកលរលោកមេបាក្មួបនលើហើយសញ្ញាថាដល់រោងជ័យឡើងកលរលោកមេបា ស៊ូហងសុកងហែហមកូនប្រុសកូនស្រីនិងសេរីបីប្រការចូលរោងជ័យពិតជាមានសេរីសួស្តីមែនងបើចង់បានអ្វីជាបន្ទាល់អូចៅអើយព្រាមអើយ ចៅមហាទាំងឡាយមានទាំងអើយអ្នកផ្លូវចៅមហាទាំងឡាយទៀតមិត្តអើពុកម្ដាបាយទឹកអើយបំពុងជឿណាកែណានាងណាបាយទឹកអើយបំពុង ឡាយជឿអើយគ្រប់មុខរៀបចំបំរងឡាយជឿអើយគ្រប់មុខរៀបចំបំរងជែកញ៉ាដូងខ្នោស្វាយលហុងហើយចូលហើយរោងជ័យជឿណាកែណានាងណាហើយចូលហើយរោងជ័យ ហើយហមអើយជាជួ គុណកោភ្លេងសូមជូនផ្កាស្លាដល់លោកពុកអ្នកម្ដាយខាងកូនស្រីមុនណាទៀតណាបាទអត់មកនេះសិនអូនបាទអង្គុយលើកែងជើងមកកូនអង្គុយលើកែងជើងមកកូនបាទអូនទាំងពីរណាកូនណាអូនលើកដៃសំពះឡើងកូនដាក់ដៃទៀបល្មមកូនប្រុសដាក់ដៃទៀបបន្តិចកូនមើលទៅកាន់ពុកម៉ែរបស់យើងណាកូនណាឥឡូវនេះសម័យខ្លួនកូនប្រុសកូនបានហែហោមនាំផ្កាស្លាមកអំពីទីឆ្ងាយដាក់ចិត្តដាក់កាយនាំយកមកជូនទេណាបាទដល់ពមេដាបៃតាផ្នែកខាងកូនស្រីដើម្បីបំពេញមុខឪពុកម្ដាយនិងលើកកិត្តិយសដល់វងត្រកូលឲ្យត្រូវទៅតាមលំអានប្រពៃណីខ្មែរដ៏ល្អបរិសុទ្ធរបស់យើងណាកូនណាឥឡូវនេះកូនចូលមកដល់ក៏បានជួបនឹងព្រះដ៏ដំរបស់កូនណាកូនណាបាទគេថាមេដាបៃតាជាគ្រូដើមជាគ្រូដ៏ឆ្នើមក្នុងលោកាម្យ៉ាងទៀតគឺពិតជាទេវតាព្រះពុទ្ធត្រាស់ថាជាព្រហ្មផងមេដាបៃតាគឺជាព្រះរស់នៅក្នុងផ្ទះដ៏ច្បាស់ច្បងសង្គ្រោះ5យ៉ាងល្អម៉ត់ម៉ងចម្លងបុតភ្ងីឲ្យដល់ត្រើយឥឡូវនេះកូនជួបព្រះរបស់កូនហើយកូនមិនបង្ើយកន្តើយទេកូនសូមអោនកាយក្រាបថ្វាយបង្គំសូមពរសូមជ័យអំពីព្រះដ៏ដំរបស់កូនណាកូនណាកូនថ្វាយបង្គំពុកម៉ែយើង3ដងព្រមគ្នាកូន1 2 3ដល់កម្រាលកូន1 2 3កូនប្រុសអូនខិតមុខបន្តិចដើម្បីលើកផ្កាស្លាជូនពុកម៉ែកូនខិតមុខតិចមកកូនកូនស្រីតោងកែងដៃកូនជើញលោកពុកទទួលទេណាសូមកាន់សិនលោកមើលមុខកូនញញឹមដាក់កូនទាំងអស់គ្នាណាទេណាបាទហើយសូមមើលទៅកាមេរ៉ាបន្តិចផងទៀតមើលកាមេរ៉ាបន្តិចផងអរគុណណាស់អញ្ជើញដាក់ចុះទៀតបាទសូមលើកដៃសំពះពុកម៉ែសូមចាប់ដៃកូនឲ្យពរឲ្យជ័យកូនបន្តិចទៀតចាប់ដៃកូនហ្នឹងទៀតណាសូមកាន់ដៃកូនសិនបែរទៅកាមេរ៉ាមួយកូនប្រុសខិតមុខតិចកូនលោកពុកខិតមុខតិចផងដើម្បីឃើញមុខទាំងអស់គ្នាបាទអរគុណកូនទាំងពីរថ្វាយអង្គមទទួលពរណាកូនណាថយក្រោយតិចមកកូនថ្វាយអង្គម3ដងទទួលពរ ពររបស់មេដាបៃតាគឺមានតម្លៃថ្លៃថ្លាដូចជាពររបស់ព្រះអរហន្តអញ្ចឹងណាកូនណាមុននឹងកូនទៅណាមកណាកូនថ្វាយបង្គំមេដាបៃតារបស់កូនកូននឹងបានជោគជ័យគ្រប់ភារកិច្ចការងារទាំងអស់ទៅណាមកណាមានព្រះតាមថែរក្សាមានទេវតានឹងតាមឃុំក្រងចម្រុងចម្រើនដល់កូនជានិច្ចណាកូនណាអញ្ចឹងកូនថ្វាយបង្គំទទួលពរ3ដងឲ្យព្រមគ្នា1 2 3អូនលើកការស្លាទៅខាងនោះដើម្បីលើកជូនដល់ឪពុកអ្នកម្ដាយខាងកូនប្រុសផងដែរណាកូនខិតទៅខាងនោះកូនងើបសិនមកកូនក្រោកសិនមកកូនកូនប្រុសទល់មុខប៉ាកូនស្រីទល់មុខម៉ាក់វិញជាងថតដូរកន្លែងតិចទៅមិនអីទេណោះបាទកូនប្រុសខិតមុខតិចកូនកូនប្រុសខិតមុខតិចកូនបាទបាទអូនលើកដៃសំពះឡើងទាំងពីរអ្នកណាកូនមើលទៅកាន់លោកពុកអ្នកម៉ែរបស់កូនណាកូនណាពីពេលនេះតទៅកូនមានពុកម្ដាយទាំងសងខាងឡើងពីរគូហើយមិនមែនតែមួយគូដូចមុនទៀតទេកូនត្រូវគោរពស្រឡាញ់វន្តាបូជាគោរពរាប់អានឲ្យស្មើស្មើគ្នាឲ្យដូចជាពុកម្ដាយបង្កើតរបស់ខ្លួនយ៉ាងដូច្នោះដែរណាកូនណាគេថាម៉ែឪជាអាចារ្យម៉ែឪជាទេវតាដែលស្ថិតក្នុងផ្ទះម៉ែឪជាព្រំម៉ែឪជាព្រះបើកាលណាកូនក្រាបសំពះតែងតែឈ្នះអស់មាសត្រូវឥឡូវកូនជួបព្រះរបស់កូនហើយកូនមិនបង្ើយកន្តើយទេកូនសូមអោនកាយក្រាបថ្វាយបង្គំទេណា3ដងស្មើគ្នាកូន1 2 3កូនប្រុសអូនលើកទ្របការស្លាជូនលោកពុកអ្នកម្ដាយកូនស្រីតោងកែងដៃបាទលោកពុកទទួលទេអ្នកម៉ែតោងបាទសូមមើលមកកូនញញឹមដាក់កូនទាំងអស់គ្នាណាទេណាបាទសូមអ្នកម៉ែបាយមកកាមេរ៉ាតិចផងទេលោកពុកបាយមកកាមេរ៉ាខាងនេះខាងនេះទេខាងនេះខាងនេះលោកពុកបាទកាមេរ៉ាច្រើនពេកមិនដឹងមើលខាងណាអរគុណណាស់ជើញដាក់ចុះទេបាទសូមចាប់ដៃកូនឲ្យពើឲ្យជ័យដល់កូនណាលោកពុកអ្នកម៉ែទេបាទសូមលោកពុកអញ្ជើញបាយមកកាមេរ៉ាតិចផងទៀតបាទអញ្ជើញកូនប្រុសខិតមុខតិចបាទមើលមកនេះមើលមកនេះបាទអរគុណអូនថ្វាយគុំទទួលពរ3ដងព្រមគ្នាណាកូនណាអថ្វាយគុំដល់កម្រាលកូន1 2 3បាទអរគុណកូនក្រោកឈរឡើងកូនសូមអញ្ជើញលោកជំទាវមានភារៈដឹកដៃណាទេណាសូមអញ្ជើញលោកផ្ដល់កិត្តិយសអញ្ជើញដឹកដៃកូនទៅផ្លាស់ប្ដូរសម្លៀកបំពាក់បន្តិចបាទនឹងចេញមកវិញធ្វើពិធីបំពាក់ចិញ្ចៀនណាទេណាហើយនៅក្នុងពិធីបំពាក់ចិញ្ចៀននេះក៏យើងមានពិធីជាវខណ្ឌស្លានៅក្នុងនឹងដែរណាអញ្ចឹងសូមត្រៀមទេណាសម្ភារៈទាំងឡាយមានបាទឆាត់បាទមានអីផ្សេងផ្សេងដែលតេទៅនឹងកិច្ចពិធីជាវខណ្ឌស្លានេះទេសូមអញ្ជើញលោកជំទាវមានភារៈដឹកដៃអញ្ជើញមកចិត្តឲ្យហើយមកទេបាទសូមនៅតំណែងសិនចុះសូមចាំមកផ្លែតសិនទេបាទណាម្នាក់ទៀតហ្នឹងហើយបាទអញ្ជើញមកបាទបាទសូមអញ្ជើញចូលមកទៀតបាទអញ្ជើញឈរជាមួយកូនថតមួយកូនអប៉ោះសិនចាំអញ្ជើញដឹកដៃកូនចេញទៅខាងមុខបាទឈរអមកូនមកលោកទាវបាទអូនលើកដៃសំពះអរគុណដល់លោកស្រីដឹកដៃមួយកូនលើកដៃសំពះអរគុណកាន់ដៃប្អូនជើញមើលកាមេរ៉ាមួយទាំងអស់គ្នាសូមអញ្ជើញដឹកដៃកូនស្រីចេញមុនបាទសូមអញ្ជើញខ្មោះមិនលើសូមអញ្ជើញដឹកដៃកូនប្រុសបាទអញ្ជើញកាន់ដូរដៃកាន់ដៃនេះវិញ ខ្ញុំបាទសូមការអនុញ្ញាតអំពីលោកមេបាទាំង4ជាធិបតីជាទីគោរពដល់ពងពោះតែណាខ្ញុំបាទសូមអនុញ្ញាតចាប់ផ្ដើមកម្មវិធីពិសាស្លានិងពិធីបំពាក់ចិញ្ចៀននៅក្នុងឱកាសវេលាគ្រានេះតែម្ដងណាទេណាបាទអញ្ចឹងសូមអញ្ជើញលោកអ្នកខ្មោះសូមលើកខ្មោះគោះជាសញ្ញាយកជ័យដើម្បីជាកិច្ចចាប់ផ្ដើមនៅកម្មវិធីជ័យយោសុខោលាភោជាបឋមខ្ញុំបាទសូមអនុញ្ញាតលំអោនកាយលើកហាត់ធ្វើគីរវៈភក្តីគោរពចំពោះលោកមេបាទាំង4ជាធិបតីជាទីគោរពដល់ពងខ្ពស់ខ្ញុំបាទសូមគោរពឯកឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីលោកតាលោកយាយអ៊ំពូមីងបងប្អូនព្រមទាំងបណ្ដាភ្ញៀវកិត្តិយសដល់ដងឧត្តមខ្ពង់ខ្ពស់ជាទីគោរពទាំងអស់ដែលលោកបានផ្ដល់វត្តមានដល់ខ្ពង់ខ្ពស់ដែលបានអញ្ជើញចូលរួមក្នុងកិច្ចមង្គលអាពាហ៍ពិពាហ៍បុត្រានិងបុត្រីរបស់លោកមេបានៅក្នុងឱកាសវេលាព្រឹកនេះណាទេណាថ្ងៃនេះគឺជាថ្ងៃមួយដែលប្រកបដោយនក្ខត្តឫក្សល្អជ័យមង្គលល្អពេលភ្លឺស្វាងល្អពេលនៃអរុណរះល្អជាពេលវេលាមួយដែលប្រកបដោយសិរីសួស្តីល្អពេកពិតទេណាជាក់ស្ដែងថ្ងៃនេះគឺថ្ងៃប្រហោះ4កើតខ្នោតខែមិញឆ្នាំអសាញ់ស័ព្ទស័កពុទ្ធសករាជ2569ទេណាត្រូវនៅថ្ងៃទី22ខែមករាឆ្នាំ2026ថ្ងៃនេះលោកមេបាទាំង4ជាធិបតីដែលមានលោកបាទសែមគឹមហុងទេណាលោកស្រីអោសខុមដែលជាមេដាបៃតាផ្នែកខាងកូនកំឡោះដែលលោកបានរួមសហការនឹងឯកឧត្តមជាតារាលោកជំទាវសំលក្ខណាដែលជាមេដាបៃតាផ្នែកខាងកូនស្រីលោកបានប្រពរៀបចំនៅកិច្ចអវាហវិវាហមង្គលកាជ័យបុត្រានិងបុត្រីរបស់លោកឲ្យតាមលំអានប្រពៃណីពីបុរាណកូនកំឡោះនាមអ្នកបណ្ឌិតសែមសុកហេងជាគូកបផលវាសនាជាមួយនឹងកូនស្រីនាមកុលធីតាកញ្ញាជាលីនដាឲ្យបានជាគូកបផលវាសនាឲ្យមានខណ្ឌស្លាក្រយាសំពះទៅតាមម្ដាយទុកឪពុកដាក់ត្រឹមត្រូវទៅតាមលំអានប្រពៃណីខ្មែរដ៏ល្អបរិសុទ្ធនៅក្នុងឱកាសវេលាព្រឹកនេះហើយហើយឥឡូវនេះក៏ដល់ពេលដល់វេលាសំព្រមល្អប្រពៃដើម្បីនឹងប្រពរៀបចំនៅកិច្ចពិធីរាប់ផ្លែឈើពិធីពិសាស្លានិងពិធីបំពាក់ចិញ្ចៀនហើយនៅតែណាចឹងទេមហាខ្ញុំបាទសូមអនុញ្ញាតចាក់តែដាក់ពេងពីរតម្កល់លើជើងពៀនអុចទៀនមកគូមលូ3ម៉ាត់ខ្ញុំបាទសូមលើកហាត់ក្រាបប្រណិប័តគោរពជំរាបប្រសាសន៍ចំពោះលោកមេបាតូចធំម្ដងរៀមច្បងទាំងអស់ទេណាសូមទៀនលោកជ្រាបនិងជ្រាបថាឥឡូវនេះលោកមេបាផ្នែកខាងកូនកំឡោះព្រមទាំងឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសរបស់លោកទាំងអស់លោកបានហែហោមនាំមកហើយនៅចំនួនផុសភាបណ្ដាការចេកទុំនំផ្អែមផ្លែឈើ36មុខព្រមទាំងរំដាប់នៃបណ្ដាការទាំងអស់លោកបានហែហោមនាំមកតាំងអំពីភូមិស្ដុកស្រុកសម្បូរនគរមានជ័យដែលជាដែនដីសវណ្ណភូមិឯណោះនាំយកមកគាល់ជូនដល់លោកមេបាផ្នែកខាងកូនស្រីនៅទីនេះដើម្បីប្រពកិច្ចមង្គលអាពាហ៍ពិពាហ៍បុត្រានិងបុត្រីរបស់លោកមេបានៅក្នុងឱកាសវេលាព្រឹកនេះតែម្ដងឥឡូវនេះចំនួនផុសភាបណ្ដាការទាំងឡាយខ្ញុំបាទក៏បានរៀបចំជាលំដាប់លំដោយមកក្រោយយ៉ាងល្អប្រពៃនៅលើល្វែងជ័យល្វែងច័ន្ទដែលជាល្វែងកំណាន់របស់លោកមេបាហើយនៅទីណាចឹងទេខ្ញុំបាទក៏សូមអនុញ្ញាតក្រុមជើញដល់ឯកឧត្តមលោកជំទាវដែលជាពមេដាបៃតាផ្នែកខាងកូនស្រីជាអធិបតីជាទីគោរពដល់ពងពោះក៏សូមអញ្ជើញលោកពិនិត្យពិតពិលរមិលមើលចោះតើគ្រប់គ្រាន់សមរម្យបរិបូរណ៍ល្អប្រពៃត្រូវទៅនឹងអ្វីដែលលោកមេបាលោកបានកំណត់លោកបានបង្គាប់រាប់ជាតាំងពីថ្ងៃចែកចៅភ្ជាប់ពាក្យស្ដីដណ្ដឹងនោះហើយឬនៅទេណាសូមលោកពិនិត្យហើយសូមទានលោកមានប្រសាសន៍ដោយផ្ទាល់ទានគ្រប់ហើយនៅទេគ្រប់ហើយនៅទេណាបាទសាធុអរគុណណាស់ទេអញ្ចឹងទេឥឡូវនេះលោកមេបាទេណាជាអធិបតីលោកបានមានប្រសាសន៍តែគ្រប់គ្រាន់បរិបូរណ៍ល្អប្រពៃហើយក៏ប៉ុន្តែនៅឡើយលោកយាយលោកតាមួយចំនួនទៀតដែលលោកមានបច្ចុប្បន្នមានវសាចាស់ចាស់ហើយនោះលោកបានមានប្រសាសន៍ថាបណិតលោកខាងឆ្វេងក៏រៀងរកម្មចំណែកបណិតលោកខាងស្ដាំក៏រៀងព្រិលមើលមិនសូវច្បាស់បានអញ្ចឹងទេលោកមិនទាន់ដឹងថាមុខណាជាមុខណីហើយមានឈ្មោះអ្វីខ្លះនោះទេតែណាអញ្ចឹងទេសូមទេណាគោរពអញ្ជើញគ្រួសារបណ្ឌិតសុកនៅចម្រើនជាគ្រួសារដ៏មានសិរីសួស្តីសូមអញ្ជើញលោកឡើងមកដើម្បីច្រៀងរាំរៀបរាប់ផ្លែឈើជូនលោកវិបាលជាធិបតីពិនិត្យនៅក្នុងឱកាសវេលាគ្រានេះតែម្ដងទេណាសូមគោរពអញ្ជើញបាទបាទទៀតបាទបាទខ្ញុំបាទក៏សូមលើកដៃគោរពប្រណិប័តឯកឧត្តមលោកជំទាវលោកមេបាខាងប្រុសលោកមេបាខាងស្រីអ៊ំប្រុសអ៊ំស្រីបងប្រុសបងស្រីលោកតាលោកយាយលោកពូអ្នកមីងជាពិសេសសូមគោរពលោកគ្រូព្រះមហាសុខសប្បាយជានិច្ចធម្មតាទៀត សាធុសាធុអរគុណណាស់គ្រួសារបណ្ឌិតសុកនៅចម្រើនជាគ្រួសារដ៏មានសិរីសួស្តីទៅណាដែលលោកមានសន្តានចិត្តល្អប្រពៃទៅណាចូលមកគោរពជំរាបសួរសុខទុក្ខដល់លោកមេបាលោកមេបាយើងខ្ញុំទាំងអស់គ្នាគឺថាសុខទាំងផ្លូវកាយសប្បាយទាំងផ្លូវចិត្តទេទៅណាសូមអរគុណណាស់បាទ លោកគ្រូព្រះមហាហៅខ្ញុំមកទាំងព្រឹកព្រះហៀមស្វាងព្រះសូរិយាគឺដើម្បីច្រៀងរៀបរាប់ផ្លែឈើឲ្យគ្រប់36មុខបិទអីលោកមេបាចាស់ចាស់ពិនិត្យមិនសូវច្បាស់មិនដឹងថាផ្លែឈើមានប្រមាណមុខបើចង់ទេខ្ញុំបាទសូមច្រៀងរៀបរាប់ជូនដូចតទៅជ័យយ៉ងស៊ូហងសុកងច្រៀងរៀបរាប់ផ្លែឈើឲ្យគ្រប់36មុខពិតជាមានសិរីសួស្តីមែនអងបើចង់បានអ្វីជាបន្ត មក ព្រះមហាលោកពេជ្រពិលរមិលមើលឃើញតែគ្រប់36មុខអត់មានខ្ ខ្វះកន្លះមួយមុខណាទេទៀន អរគុណណាស់គ្រួសារដ៏មានសិរីសួស្តីទេណាដែលលោកបានច្រៀងបានរំបានបេះប្រលេះបានរួចហើយបាននៅឡើយពេលនេះសូមអញ្ជើញលោកអ្នកទាំងពីរអញ្ជើញហែហោមនាំយមជូនលោកមេបាជាធិបតីលោកពិនិត្យដោយផ្ទាល់ដៃចុះបាទ ប្រពន្ធក៏ទូដីក៏រែកមានចិត្តអល់អាយក៏លោកមេបាប្រពន្ធប្រទូដីក៏រែកគ្មានចិត្តអល់អាយក៏លោកមេបាពំនាំទេសជ្ជៈព្រមទាំងផ្លែផល្លាជូនលោកមេបាសូមសុខសួស្តីអើ អើយសូមសុខសួស្តី សូមអញ្ជើញលើកជូនលោកមេបាទៅណាឲ្យផ្ទាល់ទៅសូមអញ្ជើញលើកជូនទៅណាលោកទាវអញ្ជើញទទួលទៅបាទទទួលហើយសូមលើកជូនដន្លងណាទេណាលោកទាវអញ្ជើញលើកបាទអញ្ជើញទទួលកាន់ទាំងអស់គ្នា ទូចធំមក អញ្ជើញមើលទៅកាមេរ៉ាខាងមុខមួយទៀតបាទ ទូចធំ អរគុណណាស់បាទអញ្ជើញដាក់ចុះទៀត ទៅមកខ្សែមួយ អញ្ជើញមើលខាងមុខទាំងអស់គ្នាទៀតបាទអរគុណណាស់លោកអញ្ជើញទទួលហើយដាក់ចុះណាទេណាអរគុណណាស់គ្រួសារបណ្ឌិតសុកនៅចម្រើន ជាគ្រួសារដ៏មានសិរីសួស្តីដែលលោកបានច្រៀងបានរំបានបេះប្រលេះផ្លែឈើដាក់កញ្ជើល្អីយ៉ាងពេញកំពុងបរិបូរណ៍ល្អប្រពៃតំណាងដល់ភាពសបោសបាយរុងរឿងតទៅនៅទៅណាហើយក៏បានហែហោមនាំយមកលជូនលោកមេបាជាធិបតីដើម្បីលោកពិនិត្យលោកក៏បានទទួលបានពិនិត្យពិតពិលរមិលមើលហើយលោកក៏បានមានប្រសាសន៍ថាគ្រប់គ្រាន់បរិបូរណ៍ល្អប្រពៃហើយឥតមានអ្វីខ្វះកន្លះត្រង់ណាទេហើយលោកមេបាទាំង4ជាធិបតីរបស់យើងខ្ញុំលោកមានសន្តានចិត្តទលំទលាយល្អប្រពៃណាស់លោកពុំមានអ្វីដើម្បីជាការតបស្នងសងគុណដល់លោកអ្នកទាំងពីរទេទេណាមានតែផ្លែឈើមួយល្អីព្រមទាំងប្រាក់អាងប៉ាវនេះទាំងសូមជូនដល់លោកអ្នកទាំងពីរវិញទេណាផ្លែឈើមួយល្អីនេះយកទៅហូបយកទៅពិសាមានកម្លាំងល្អប្រពៃកាលណានឹងត្រៀមបំរើតម្រង់ជើងការជូនលោកមេបាយើងខ្ញុំរហូតដល់ចប់សពគ្រប់កម្មវិធីទាំងមូលតែម្ដងណាទេណាអញ្ចឹងទេសូមអញ្ជើញលោកជំទាវឯកឧត្តមអញ្ជើញលើកជូនដោយផ្ទាល់ដៃចុះបាទ បាទខ្ញុំបាទក៏សូមប្រសិទ្ធពរជ័យជូនលោកមេបាខាងប្រុសលោកមេបាខាងស្រីបុត្រាបុត្រីជុប្រទះពរទាំងឡាយ5ប្រការអាយុវណ្ណៈសុខៈពលៈបដិភានៈកំបីក្លៀងក្លៀតឡើយជ័យយ៉ងសុហងសុកងជ្រៀងរៀបរាប់ផ្លែឈើឲ្យគ្រប់36មុខពិតជាមានសិរីសួស្តីមែនអងបើចង់បានអ្វីជាបន្តឡើយ អូនទូកលឿនលំអូនទូកលើយអលឿនណាឡើយអូនណាអូនទូកលឿនលំអូនទូកលើយអលឿនណាឡើយគុណមើលគុណមើលពីក្រោយអើយបាច់ទឹកសំពងអើយឆាប់ដល់ត្រោយនាយ បាទឥឡូវគ្រួសារបណ្ឌិតសុកនៅចម្រើនលោកបានច្រៀងរំរៀបរាប់ផ្លែឈើជូនលោកមេបាដើម្បីលោកមេបាលោកពិនិត្យលោកក៏បានទទួលពិនិត្យមើលឃើញថាគ្រប់គ្រាន់សមរម្យបរិបូរណ៍ល្អប្រពៃហើយតែណាក៏ប៉ុន្តែនៅឡើយជីដូនជីតាកុងម៉ារបស់លោកមេបាទាំងសងខាងដែលលោកបានបាក់បែកចែកឋានទៅកាន់លោកខាងមុខទាំង100ចំនួនទាំង1000អំណរហើយនោះលោកមិនទាន់បានដឹងទេនៅដំណឹងនេះតែนั้นចឹងទេដើម្បីកុំឲ្យជីដូនជីតាកុងម៉ាទាំងសងខាងលោកមានការបកែប្រកាន់ចាប់ទោសអូដំណើរតែលោកពុំបានដឹងពុំបានឮដោយប្រការណាមួយនោះតែណាសូមអញ្ជើញលោកមេបា បាទាំង4ជាធបតីទេណាសូមអញ្ជើញលោកលើកដៃសំពះបណ្ដំឡើងទេបាទសូមបួងសួងរំលឹកនឹកយាងនឹកអញ្ជើញឲ្យចំចំឈ្មោះដួងព្រលឹងវិញ្ញាណក្ខន្ធជីដូនជីតាកុងម៉ាដើម្បីឲ្យលោកយាងមកជាធបតីជាកសិនសាក្សីទទួលស្គាល់យល់ដឹងនិងប្រទានពរជ័យដល់បុត្រាបុត្រីរបស់លោកមេបាឲ្យបាននូវសេចក្តីសុខសេចក្តីចម្រុងចម្រើនតទៅនៅទេណាសូមអញ្ជើញឲ្យដំលោកជំទាវភ្ញៀវកិត្តិយសជាទីគោរពទេសូមអញ្ជើញលើកដៃបណ្ដំឡើងទាំងអស់គ្នាណាទេណាសាធុសាធុនមោតាសភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអស់អោដែលចេះថ្ងៃនេះថ្ងៃជាវេលាកបថ្ងៃនេះថ្ងៃជាវេលាបានថ្ងៃនេះថ្ងៃជាវេលាល្អភូមិកបធរណីស្ដេចក្រុងពាលីអ្នកតាម្ចាស់ស្រុកអស់លោកដែលជាប្រមុខម្ចាស់ទឹកម្ចាស់ដីព្រមនឹងទេវតាដែលថែរក្សានៅទីទឹកដីជ័យភូមិនេះក្តីជាពិសេសដួងព្រលឹងវិញ្ញាណក្ខន្ធជីដូនជីតាកុងម៉ារបស់លោកមេបាទាំងសងខាងដែលលោកបានបាក់បែកចែកឋានទៅកាន់លោកខាងមុខទោះ100ចំនួនទោះ1000អំណរហើយក្តីថ្ងៃនេះទោះជីដូនជីតាកុងម៉ាទាំងសងខាងលោកស្ថិតនៅទីណាកន្លែងណាក្តីក៏សូមលោកយាងមកបដិស្ថានគង់ប្រថាប់នៅទីនេះធ្វើជាអធិបតីជាកសិនសាក្សីទទួលស្គាល់យល់ដឹងត្បិតអីថ្ងៃនេះលោកមេបាទាំង4ជាអធិបតីដែលមានលោកសែមគឹមហុងលោកស្រីអោសុខុមដែលជាពមេដាបៃតាផ្នែកខាងកូនកំឡោះដែលលោកបានរួមសហការនឹងឯកឧត្តមជាតារាលោកជំទាវសំលក្ខណាទៅណាដែលជាពមេដាបៃតាផ្នែកខាងកូនស្រីលោកបានប្រពរៀបចំនៅកិច្ចអវិហវិវាហមង្គលការជ័យបុត្រានិងបុត្រីរបស់លោកឲ្យតាមលំអានប្រពៃណីពីបុរាណកូនកំឡោះនាមអ្នកបណ្ឌិតសែមសុកហេងឲ្យបានជាគូកបផលវាសនាជាមួយនឹងកូនស្រីនាមកុលធីតាកញ្ញាជាលីនដាឲ្យបានជាគូកបផលវាសនាឲ្យមានខណ្ឌស្លាក្រិយាសំពះទៅតាមម្ដាយទុកឪពុកដាក់ត្រឹមត្រូវទៅតាមលំអានប្រពៃណីខ្មែរដ៏ល្អបរិសុទ្ធនៅក្នុងឱកាសវេលាព្រឹកនេះហើយហើយក្នុងឱកាសវេលាដ៏ប្រពៃថ្លៃថ្លានេះលោកមេបាទាំង4ជាធបតីក៏លោកបានរៀបចំតាក់តែងចាត់ចែងថ្វាយនៅគ្រឿងដង្វាយយ៉ាងល្អប្រពៃមានផ្លែឈើមាននំចំណីដើម្បីថ្វាត់ថ្វាយជូនដល់ជីដូនជីតាហើយទៅណាចឹងទេក៏សូមគោរពយាងគោរពជើញដួងព្រលឹងវិញ្ញាណក្ខន្ធជីដូនជីតាកុងម៉ាទាំងសងខាងក៏សូមលោកយាងមកគង់ប្រថាប់ខ្សែផ្សោយដែលសមអណោះរីករាយរួចហើយប្រគុណហើយក៏សូមបែរភ័ក្រងាកក្រោយប្រទានពរបង្ហូរលៀបជ័យជូនដល់លោកមេបាទាំង4ជាធបតីសម័យខ្លួនកូនប្រុសកូនស្រីទាំងពីរឲ្យដំលោកជំទាវភ្ញៀវកិត្តិយសទាំងសងខាងដែលលោកបានផ្ដល់កិត្តិយសអញ្ជើញចូលរួមក្នុងកិច្ចមង្គលពេលព្រឹកនេះក្តីអញ្ជើញចូលរួមពេលល្ងាចក្តីក៏សូមបានសំប្រកបជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រុងចម្រើនតទៅកំបីអាខានឡើយហើយសូមឲ្យកិច្ចមង្គលរបស់លោកមេបាថ្ងៃនេះបាននូវភាពរលូនល្អប្រពៃកុំឲ្យមានមោះមីភ័យអាសន្នអ្វីបៀតបៀនបានឡើយហើយសម័យខ្លួនកូនប្រុសនិងកូនស្រីទាំងពីរដែលចាប់ដៃគ្នាជាគូស្វាមីភរិយានឹងគ្នាពីពេលនេះតទៅក៏សូមឲ្យមានសុភមង្គលមានលៀបមានជ័យបានសេចក្តីសុខសេចក្តីចម្រើនស្រឡាញ់គ្នាថែរក្សាគ្នារហូតដល់ចាស់ព្រឹត្តចាស់ព្រេងតរៀងទៅកំបីអាខានឡើយដើម្បីកំដរជីដូនជីតាកុងម៉ាលោកសែបសោយកយាហាចំណីសូមអញ្ជើញលោកអ្នកភ្លេងលោកអ្នកចម្រៀងលោកប្រគំថ្វាយបទកងសោយបាន